អីលោកបីងប់យ៉ាញ់រួយសិលាក្បោចនេះសិលាក្បោចនេះអើយឥឡូវវាត្រង់ថាខ្ញុំឥឡូវវាស្លាប់មួយឆ្នាំម្ដងឆ្នាំទៅគេលោកបីស្លាប់មួយសាឥឡូវឆ្នាំនេះទៀតអើជិះក៏ក្រូចហ្នឹងប៉ិនងប់វាប៉ិនម៉េះអូនមួយរត់តែមកខ្ញុំស្មានគាត់ភ័យខ្លាចខ្ញុំងប់តែមីអូនឯងស្លាប់លឹកខ្លួនសោអូនឯងស្លាប់អីអត់ទេមកខ្ញុំមិនស្លាប់ណាអូយអំភ័យនោះភ័យលុយកក់អំ200តោះទៅយកអំហើយណាស្ដាយលុយកក់តើមើលឯងរោងការគេទេហៅគ្រឿនវីវុឲ្យជួយមកក្រូចងាប់ហើយអញកាប់ហើយបាទជម្រាបបងប្អូនបានងាប់អីនេះក្រូចនេះគ្រឿននោះទេនេះខ្ញុំនេះទៅណានៅណាបើមុខគាត់មើលដែរទៅតកែងកោអានេះអ្នកដឹកជូនមកបើកតោឲ្យបើកតោចាក់ចាក់កោនេះនេះអើទៅយើងរស់ហើយទៅអើលោបងលោបាទអត់អីបាច់មកអង្គអង្គដល់ផ្ទះអង្គដល់ផ្ទះបាទហ្ឡូបាទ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 ក្រុមហ៊ុនបាទអង្គខ្មែរបណិតបាទអរគុណអូអង្គល្អល្អបងបាទបាទបាទចង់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 តាក់តងអីទិញអីបានបងបាច់មកផ្ទាល់ហើយទិញតែតាមទូរស័ព្ទមកបងណាបាទ012 500 400បងបាទបាទអរខ្ញុំទឹកស្អាតឡើយបាទតតដឹកទៅ2តោនទៅឡើយមកជួយជួយចាំលោបងបាទអង្គនឹងដាំបាយហ៎បងមិនមែនយកទៅស្ងោស៊ុបទេណាគេដឹងហ៎បាទអានេះក៏ចង់យកដាក់ស្ងោស៊ុបបានអត់បានបងបានដាក់បាត់ដាក់បាត់ម្ដាយឯងបាទខ្ញុំយកទៅឲ្យឡើយអានេះអានេះអញយកទៅហួសហ្មងឯងហេអញយកទៅហ្មងហេទុកអញទៅអេមកវិញឡើយទៅខ្មាក្រូចចេះមកងាប់មួយឆ្នាំម្ដងមួយឆ្នាំម្ដងនិយាយទូរស័ព្ទខ្ញុំពោះអត់ថត់កូនទេអត់ចូលប្រពន្ធលឺសូរតែគេផ្សាយតាម Facebook ខាងវត្តខ្ញុំទៅហៅតិញតិញបកងតិញបកងដាក់បូនកឡូយហាបកងបូនកឡូយតិញអីទៀតសាច់គោហ្នឹង6កឡូទៀតអាអាហើយតិញអីទៀតខោគោ4ណាហើយជើងជ្រូក6កឡូអាមកវិញនៅតែ3អ្នកម៉ៃកូនទៅតិញច្រើនម៉េះហើយបានទេឥឡូវបងអស់ពីថងឯងមិនទិញកោកឡោសិនអូអត់អត់អត់ចាសិនកូនម៉េចទិញកោស៊ីសិនកោអស់ពីថងអលេងឯងឯងគូពាក់មាសមិនទាំងម៉ែទាំងកូនជ្រែកខ្លួននេះវៃអូយលមាស់ដៃណាមកកោហើយតែកោលមាស់កោអាយទៅវិញហើយសក់ខឹងមីនីឡាទៀតហ្នឹងឯងកូនឯងកូនឲ្យពាក់អាវវាលឲ្យបងអូនតិចណោះអត់ទេណាចាំមើលខ្លាចគេមិនឃើញសក់កោដាក់ឲ្យវិញហ្មងទៅអាដាក់ឲ្យវិញហ្មងទៅអីកូនខ្ញុំចេះកុំចេះគ្រួសារខ្ញុំអីតើណាចែតើណាខ្ញុំនាំកូនអួតមីមីហ្នឹងណាហ៊ុយវាកោយាយទៅទៅមកទៅណាទៅណាមកមកកោ2គីឡូយកអាណាឆ្ងាញ់ជាងគេទៅបបយកមកទិញកោមកតាំងពីពណ៌មាសហ៊ុយអោនអាហ្នឹងសិនណាអាឡូហេចាយាយតៃអាទិញស្អីទៀតហើយសួរតាញ់ទៀតយកបានបេហើយខ្ញុំឆ្ងល់ណាយកមកឡូអាឡូហ្នឹងហើយខ្ញុំឆ្ងល់ឯងមែនតើនេះសាច់គោទិញបាន3 4 5គីឡូឯហ្នឹងហ៎តែឯងទិញម៉េចយកឥឡូវក៏ស្អែកហើយលោកឯងចាំឡើងមកហើយខ្ញុំឆ្ងល់ឯងដល់ហើយតែឯងទៀតហាក់តែកំពឹសឲ្យចុចចុចចុចយកឡើយតែកំពឹសឲ្យខ្ញុំស្ដេចមកសបកទៅចាខ្ញុំសួរឯងតែកំពឹសឲ្យកំពឹសតែកំពឹសទេហិចបកាមកគេយកទៅណាអីខ្លះតែទុកមើលងាយមិនដែរឃើញទេឯងហ៎បានហើយនិយាយទិញក៏អត់ទេនេះទិញកោហ្នឹងណែចែចែឯងចង់កំងកោខ្មែរប្រដិតណាមិនបាច់មិនបាច់មកទិញផ្ទាល់ក៏បានដែរតែតាមទូរស័ព្ទទៅដឹកដល់ផ្ទះឲ្យមិនគិតសេវាថ្លៃថ្លៃសេវាឯងតែខ្ញុំឆ្ងាយណាឆ្ងាយក៏ទៅដល់ក្នុងវិញហ្នឹងអញ្ចឹង
បាទចាំចៅទៅចាំចៅក៏ទៅដែរមិញហ្នឹងខ្ញុំចង់ទិញម៉ូបែលណាប៉ុន្តែខ្ញុំយកកូនផងអីផងខ្ញុំបីវាមិនរួចខ្ញុំបាញ់ទៅឡូសិនយកលេខទូរស័ព្ទមួយលេខអឺសុំលេខមួយលេខមែនតើណា012 012 500 500 400អរគុណចាអីចាអរគុណលេខម៉ាមិញ012 500 400 500 400 012បាទបាទចាយដល់ទៅឡើយព្រោះអីអត់មានកោសៀតែអស់លីងហ្មងចុះមិញសើខូគូខូអីសបោមហើយមិញអីគេផ្ញើតែហ្នឹងណាអអពុនណាគេនេះជេរប្តីបងសាក់4ឌីហ្នឹងទៅសបមានកូនកំមុំមួយនឹងវាទៅបាត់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 ខ្លាចទៅមានសងសាសងអីទៅនឹងវាចេះចុះអីនឹងប្របាណាមកឯងធ្វើអីនេះកូនល្អកូននាំប្រដល់ផ្ទះកូនបងចុះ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 បកកើតគ្រប់បណ្ឌបត្រលោកព្រះបកកើតអញអាលោកព្រះនឹងផើម៉ាណែតរាប់អីឃើញទេណាអាលូនក្រាបលូនក្រាបហ្នឹងអើយលោកព្រះស្អីគេប្រាក់ជិះលោកព្រះនេះលោកព្រះអើយពុកអំណត់គាត់អីស្អីស្អីស្អីគេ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 គាត់ស្រឡាញ់ខ្ញុំពេលថៃថៃមកថៃមកថៃមិនសុំស្រឡាញ់ខ្ញុំមកជួយទុកបាទថ្ងៃច្បាច់លូនក្រាបសបាំហ្នឹងធ្វើធម្មតាទៅធ្វើចឹងគេចាប់ចំណុចវិញអត់ទេខ្ញុំគ្រប់លោកព្រះខ្លាំងណាស់លោកព្រះអើយមកហីហីឯងសាប់រោលអញណាលោកព្រះហ្នឹងលោកព្រះអើយអើមិនចាប់ចាប់ចាប់ផងអានេះលោកព្រះលោកព្រះចាប់កូនព្រះពុកកាយេអានេះយេលោកព្រះលោកព្រះចាប់ដាក់កូនព្រះផ្លាត់ពុកគាត់ស្លាញ់ខ្ញុំមកគាត់មនុស្សស្មោះត្រង់គាត់ឆ្លូតណាតែមិនទេបងកំអាឆ្លងលោកព្រះពុកណែអូវិញតិចមិនចាប់ឲ្យកូននេះបីញ៉ៃញ៉ៃមើលជុំមកកូនស្លាញ់គ្នាហើយគង់តបានស៊ីចុកតែកូននេះស្ងៀមអឺលោកព្រះចិត្តរបស់ខ្ញុំបានពមៀលចូលស្បោងបេះដូងរបស់អូនអេតហើយលោកព្រះអើយពមៀលហ្នឹងពមៀលមានកន្លងក្បាលហ្នឹងពមៀលបើលោកព្រះមិនកិច្ចអាចនឹងកន្លងដែរបងមែនហើយបើស្ងៀមកូនបេះដូងកូនក៏ចំហដែរខ្ជិបគាត់ស្អិតលំមូតបេះឡើងចាញ់ហើយបងលោកព្រះអើយហើយណៃនៅណាណៃនៅណាខ្ញុំអត់លោកព្រះឡងអសូរតាអូនអាយរងឯងនៅណាធ្វើការអីខ្ញុំនៅតែខ្ញុំទេលោកព្រះអើយតែលើផ្ទះហើយចាំនៅណាឲ្យធ្វើការអីរងថ្ងៃហ្នឹងអពងប្រៃធ្វើអីដែរលោកព្រះសួរមួយមួយខ្ញុំបល់អញតែឡើយសួរមួយមួយតើជាដំបងចាប់ដើមតតតើផ្ទះនៅឯណាខណ្ឌប្រាប់គាត់ទៅបើផ្ទះខ្ញុំដឹងអាខណ្ឌហ្នឹងអត់ដឹងនៅណាទេផ្ទះនៅណាប៉ណ្ណឹងប៉ណ្ណឹងប៉ណ្ណឹងបានបានបានផ្ទះនៅណាផ្ទះនៅឲ្យខ្ញុំពងនៅនោះអីរងថ្ងៃធ្វើការអីពងរៀនបើករកក្រោទៅអញតែអញលោកអង្គឲ្យបើករកក្រោដឹកយករកក្រោដឹកកោឲ្យភឿបងឆ្លាញ់កូនអញឆ្លាញ់វាបិចចង់បិចឆ្លាញ់កូនអញហ្នឹងហ៎ឆ្លាញ់មកឲ្យកូនលោកព្រះស្រួលតែម្ដងនេះស្រួលបាទឲ្យស្រួលមកឲ្យស្រួលអញ្ចឹងលោកព្រះចង់ឲ្យកូនពិបាកមែននិយាយថានេះគាត់ស្មោះត្រង់មួយកូនណាស្មោះអីមុខអញមិនចាប់ប៉ុណ្ណឹងចូលកន្លែងហ្នឹងមិនទៅលោកយើងមិនទៅហើយមានបបឲ្យកូនអញទៅបានលោកព្រះមានបបឲ្យកូនអញទៅតាស់តាណាប៉ះពាល់ហ៎វាពិបាកប្រាប់ចំណុចលោកព្រះបើប៉ះទូទាំងខ្លួនតែម្ដងអានោះចំណុចណាស់ពិតប្រកបទេអូថយចេញអត់ទៅទេលោកព្រះបែរមានលោកព្រះម៉េចងប់ហ្មងលោកព្រះងប់ហ្មងអរឡាឡាឡៅចាំចាប់អ៊ំប្រជាណាសិនទៅថយចេញណាណាថយចេញទៅទៅទៅសិនអ៊ំយើងមានកូនអ៊ំសិនអត់មានរឿងមកលោកព្រះអីលូនក្រាបលូនក្រាបអាហ្នឹងរាប់រាប់អីឃើញអត់បង
អូនកុំប្រាកុំបាច់ប្រាទៅបើឲ្យចောက်ខាងលីងកក្នុងទៅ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 បើទៅជួយអំប៉ាមកឲ្យទៅទៀងសឹងណាចាំអត់យាយមួយពោកអានឲ្យបាអេដូចរោរៀលដែរកូនឯងអាខាងប្រុសដូចម៉ៅឯងដូចបឹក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 ទៅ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 អូនឡើយអរអរតាមកថាមកបាយបាក់កូនក៏ស្រឡាញ់គ្នាលោកប្រុសមិនមកខ្ញុំមិនប្រុសអើយតាឡោចុះចុះលោកប្រែទេបងស្ដាប់ពុកកូនណាកុំអត់ឃ្លានពេកម៉ែតែគិតណាមកគុកសបាស៊ីបានចុកទេទៅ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 សុំជីងទីចឹងណាទៅទៅទៅមកទៅទៅមកសុំជីងទីញោមញ៉ាំទៅទៅយាយសាំណាទៅសិនណាចង់និយាយថាលោកព្រះឯងអន់ចរិតណាស់ហើយសង្ឃឹមឯងឯងហៅគេមកដេញពុកឯងចាំផាត់ឯងមិនពុកកូនឯងខ្ញុំសឹកចិត្តប្រុសប្រុសលើបានទេណាថៃពុកទៅចាប់ដៃកូនឯងអត់បានទេអត់អាចដើមមកនឹងបានទេចង់ឲ្យកូនធំម៉េចពុកព្រានមានរបៀបទប់មួយប្រុសព្រានម៉េចពុកឧទាហរណ៍ប្រុសតាមបញ្ចុះមកចាចាកូនស្រីនេះណាចាពីលុយណាអូនទេអើអាចកូនហត់ចឹងមែនបើសិនអីបើសិនវាចាប់ចឹងឥឡូវឧទាហរណ៍ពុកជាកូនណាឬជាប្រុសចាប់ចាប់ណាកែជង្គង់ណាតែគូដៃណាអើក្បាច់អើហ៎ហើយមិនទៀតបកឧទាហរណ៍ប្រុសចឹងយើងឃើញយើងឆោឆោអាប្រុសខ្លះវាខូចវាដាំមកស៊ីស៊ីចឹងនឹកអើហ៎ឲ្យទេនេះចឹងណាគេគេហ៎បឡំម៉ែឡំទេអាចឲ្យឈ្មោះចឹងឡំទេអើគេហៅណៃអៀនណាណែប្រុសប្រុសទៅហើយដល់ឲ្យធ្វើម៉េចទៀតប្រុសណឹងណឹងប្រុសសំបីនោះសិនចឹងអោអោបចឹងហ្មងនេះនេះសិនអ្នកខូចខូចហើយថាខូចយិនសិនណែម៉ាស់គេចោលមកប្រុសសំបីចោលអោបគេណាដាក់ស្មារតីហើយកូនយ៉ាណាហើយតោះឲ្យបើសិនវាអោបចឹងឧទាហរណ៍នេះជីប៉ាជីកោហើយញ៉ាំញ៉ាំប្រុសពុកឯងស្រីអើឥឡូវអោបណាអោបមកដល់ផាត់ទេណែយើងសរត់ចោលមកកាច់បើបាក់កកកបងមើលអត់បោកចឹងហ្នឹងបងបើយើងលីងកណាបងបងលើគេមិនរួចពុកហើយហាមយកក្បាច់តាមម្ដាយឯងណាម៉េចពុកម្ដាយឯងកាលពុកអោបនឹងធ្វើម៉េចហ៎ធ្វើម៉េចនេះមិនម្ដាយខុសចឹងអើយបងអេបងអាអេណាអរិយកូននឹងកូននឹងកើកូននឹងទ្រុងយ៉ាប់កូននឹងតែពុកម៉ាក់អញសិនពុកឲ្យកូនទៅជប់ក្នុងក្រណាហ៎ហ៎មលោកម៉ាក់អាយមានធ្វើលីអូដែកទេហ៎អើយកូនឯងកូនឯងបាក់អើយលវរៀលអូបងអាលីអូដែកអើសោនឹងអញកាន់សោបងឯងកាន់កូនស៊ូសូនមិនដែរហ្នឹងអញដាក់តម្រងហីដាក់ដូចស្បៃហ្នឹងឡៃទេអើដាក់អើមួយឈុតមកអោអោអោអាមកទឹកក៏បានដែរមកទឹកមិនជ្រេះទេពុកអើបានទៅញ៉ៃមកអញចូលរកវាកូនអញបតោបកាំងកូនទៅអត់មានប្រេះប្រាជាមួយនោះកូនប្រុសមកអីលវៀងប៉ុណ្ណឹងកូនក្រៃមកទៅមកវ៉ោឡានលុយមេឡានឡានមកអ្នកទាំងពីរអាចខ្លះទៅជាម្ចាស់រថយន្តគ្រប់ប្រភេទត្រឹមតែរយៈពេល10នាទីអតិជនអាចបោះរំលោះគ្រប់ការ៉ាស់ដែលមានឡូហ្គោពិភពថ្មីទូទាំងប្រទេសកម្ពុជាពិ
ិភពថ្មីសេវាកម្មបងរំលោះរหัสទាន់ចិត្តមិនគួរជឿជាពូទៅរកអត់ដល់ភីស្ទឹកខ្មៅល្អដូចនេះសំណើចប្រចាំថ្ងៃកម្មវិធីនេះឧបត្ថម្ភដោយពូករីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនពូករីស្វេតភេសជ្ជៈផ្ដល់នៅអ៊ីយ៉ុងនិងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សពូករីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំ Pass on the code តាដេលីទេសអូកាបង្កាស៊ូការ៉ស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចធ្វើកម្លាំងបានទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេថតហើយតន់នៅរស់ស្អីគ្នាហើយនឹងបាត់បងនេះណាហើយបងនេះទៅណាបាត់ណាអេហាអេស្គាល់ទេគាត់អីគេនោះហូសង្សារអញងញ៉ែណាណានៅមុខនេះអញចំណាំបានមុនណាអាយចេះថាអញឃើញគាត់យូរណាស់ហើយហើយឃើញនៅណាឃើញតាំងពីដើរចូលមកនោះគាត់ស្គាល់តាំងនៅផ្ទះហោះផ្ទះនៅណាចានៅណោនៅណោនៅណោណាចិត្តអញអូឈ្មោះអីចាមកចាស់ស្មីអើអើអើតាស៊ីនៅណាអូតាស៊ីអើនៅណាអូតាស៊ីអូនៅនេះអូតាស៊ីអើនៅនេះអើញ៉េបើអូនេះវិញមកចោលអញមកកញ្ញោឥឡូវហ្នឹងវ៉ៃថោកណាស់ថោកអាថោកហើយមើលម៉ាក់ដឹងម៉ាក់វាយធ្វើបាបអូនអាណាទៅធ្វើបាបឯងអាតាស៊ីនេះគេញ៉េអានគេទូចអាទូចមកណាអញធំអាអីគេហ្នឹងនំប៉័ងទឹកមកអាឃ្លានមែននេះចិត្តអាក្រក់ធំនិយាយអូនអើនិយាយចឹងអាភ្លេចប្រាប់ណាថ្ងៃមុនណាលេងខូចគេណាថ្ងៃមុនណាពីរអ្នកយងហ្នឹងណាលេងខូចគេណាមានដឹងណាលេងគូតគេម៉េចលេងខូចគេខូចគេហ្នឹងអីខូចអីបងអូនឯងស៊ីវិសុអញអត់ដបហ៎អេអូនអត់បានឈីអេអូនអត់បានឈីអេទៅឈឺអញបាត់ដបហ៎អេអូនបៀមេឡាំលេតចូលជួអាចចេញអញញ៉ាំមកជួងទៅឡើយពួកឯងណាអូសាហាយហែអូពួកឯងអូនឯងអាយុតិចជាងបងណាបងបងដល់អូនឯង10ឆ្នាំមកជួអញថាអញចិត្តណាលើវីឯងហ្នឹងអាយទៅឆ្ងាយអូអើបាត់អាភីមណាគេឈីនំប៉ាំងហ៎បាត់អាភីមនោះណាគេឈីទៅណាអាភីមទៅណាអាភីមអើយអើគេទៅឆៃណាស់ហើយអើដាក់មកទៅញោមអ្នកមក
តញោលើមកមកញោណាអញហៅអញអញឲ្យតែតើមើលតន់ទេមើលតន់ណាមើលមើលតន់រឿងខ្មោចអសង្ហាអូអូតន់មកតង្ហាខ្មោចអសង្ហាល្អសោយណាអញសោយអូឆោឆោសោយយ៉ាងចុកពោះឲ្យមើលខ្មោចអសង្ហាហ្នឹងណាទៅទៅឯងមកដោយអញមែនអាមួយនោះមកទៅយ៉ែងចឹងណាតន់ទៅទៅអាយតែអមួយអមួយតមកលេងលេងក្នុងកំ plaign ពេលមីហ៎មិនលេងក្នុងរឿងហ្នឹងដែរដូចអាគុំមិនភ័យយើងចាញ់ណាពីរអ្នកនោះពុកតូចឯងប៉ិតប៉ិតហ្មងហ៎ថាល្អមើលល្អមកអត់សោះទេអេហើយឈីប៉ៃហើយនៅឈីរួយហើយអាឈីហើយឯងអាឈីមួយតហុកអាឈីមួយតហុកហើយហាត់ដៃឯងមើលអូយចុយហ៎ហាត់ដៃមើលដែរហ៎អីហ៎ហាត់ចុយតហុកអត់អើយតហុកហ៎អីតាហុកអីធំលិនចើហឺអាជីតិហូដែរណាស់ខ្ញុំនេះអត់តិចណាស់មកអាមួយទៅទៅគាត់ធៀបខោម៉ែវាមកអើអញតងយ៉ាងម៉េចវាខោម៉ែធៀបខោម៉ែទៅក្បាលឯអើវាហើយអាមួយនេះធៀបខោប៉ាវាមកហើយវាទៀតទៅអាយ៉ាតងអាចារ្យជឿណែញ៉ែអូមកមកចិត្តអញឡើយលេងគូដល់មកឡើយយើងលេងនេះអីលេងអីលេងអញលេងគូដល់នេះដល់ឈ្មោះអេអញតោនមួយហែងហែងធាត់ណាអញអញឡើយលេងលេងលេងនេះហ่าលេងជិញមកលេងអើតាឈុំភ្លើងមកកត់តាអញធ្វើតាអញធ្វើតាអើអើមកអញអញធ្វើទេតាតាអញខាយទៅនេះអូអូជាងឈួតឈួតឯមើលអូខោខោសខោក្រហមនេះគេខ្មៅខេអូខេអូជាងឈួតឈួតអានេះនេះមកប្រៀបធៀបខោម៉ែវាមកអីចាំមិនឯមានអញធំពេកអត់ចឹងឯងជាប្រាថ្នាអីបោះអញស្មានដល់រោមមែនអាលីាអើមកពីណានឹងឈួតទៅគ្នាឯមកឯមកមើលទៀងទៀងចាំបោះនោះហើយលេងយកទីមកនេះមកមកមកអើតាតាប់គេតែគ្នាតែអញទៅមកណែណែអូយអូយទៅមកណែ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 នេះឡាចេះមើលបងមកដាក់ដៃស៊ីទៅតែឆောင်းមីងអាបងអញទៅអាលេងឲ្យមិនរកពាក់ឯងឲ្យមិនលេងមួយកូនមីងស្រីស្រីណែដៃដល់អើចឹងអូយដល់អើទៅឲ្យមីងឯងណែខ្ញុំនិយាយទៅទៅឯងធំក្បាលណាធំក្បាលទៅពីទូចមុំតាមុំម៉ាញ់សោះហ្នឹងអូតែមុំញ៉ៃតែណែណែណែឯងកុំល្មើសគុណណាម៉ែឯងទាស់ទឹកដងងាប់បានបានអញឲ្យមុំឯងខ្ញុំបានខ្ញុំមុំហាងណាមើលចុះហាងណាចុះឯងដឹងមុំហាងណាអូនេះឡាមើលប៉ោនមើលប្អូនណាម៉ៃតស្លោះបាទមើលសបកុំឲ្យឯងលេងមួយពួកអាឃ្លោកហ្នឹងណែមិនដាប់ម៉ែខ្ញុំហោផងណែដាប់ប៉ាច្រើនឲ្យពួកវាឈីហាងមកណែណែទៅណាងមកតុកតុកវាណាងឯងលេងអត់តែជាចាំមកកែអញអើយមកអញទៅកុយអោបកេះមកអើអោបអញមកបាំងថាណានេះពីមកអញខ្លាញ់មែនតើហើយចាំមើលអានេះចាំអញអញតាអើអត់ទៅតោផ្លេចតាតាធំភ្លើងមកតំយកធ្វើអីយកបើណាហេយកដឹកកោអញចាំស៊ីផងអត់ចាំតែអើឈឺបើអាយជីវៈស៊ីវៈអើអញស៊ីកើតណែស្គួតទេអានឹងគេយាយចាំតើអើអាយជីវៈអើយចាំបោះអើយចាំបោះអត់ចូលអត់ចូលអើយកមួនអត់ចូលហើយសុំអីចោះខ្ញុំប៉ាងអញទៅណាបាត់ហើយគេថាសុំកូនមកកូនមកអពុកមិនអើយអានេះខាងខាងនេះគេដែរអាតើឡាយើងចាំកូនមកយកប្អូនទៅញ៉ាំ
ោរឺណាចាប់តែក្មេងក្មេងលឺដៃលឺដៃលឺដៃអាស្វិតតើកោលឺណាហ្នឹងងងណាហើយជាមួយយកតែប៉ែមែនទេនេះមែនទេណាមែនលេងលេងណាតែបាត់យំក៏ប្រាក់មីអានោះហិចកំភ្លើហិចឈឺដៃឈឺយំយំយំអាឈុតនឹងទៅយំអើយំយំឡោហិចឡោយំចឹងអើគេប្រាប់អញហើយណាថាយកទៅយំឲ្យបានយំយំអើយំខ្លាំងដូចអើអើចាំនេះនេះអញជុកអូកូនញ៉ាំតែឯងណាណាណាមិនបើកញ៉ាំយំថៃអត់ចឹងអើយចុះមិនបាបដោយឲ្យកូនមកនៅម្នាក់ឯងចឹងហ៎ឆៅអើយមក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 ចាប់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 អូលោកបាទចាប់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 ខ្ញុំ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 អាធំធំធំអាណាំណាំណាយខ្ញុំយកណាខ្ញុំធំតាយកទៅឲ្យប៉ាចាំបាត់ដោយក្មេងឲ្យជុំម្នាក់ឯងអញ្ចឹងនេះហើយចុះខ្ញុំអើយកូនអើយកូនអើយចាំណាយចុះនេះឡើយឲ្យមើលអូនអត់ព្រមមើលខ្ញុំខ្ញុំកាលាធ្វើអញ្ចឹងមិនសមទេណាធ្វើម៉ែគេពូឯងទៅបោះឲ្យហេហ្នឹងសាយកោកូនខ្ញុំពូអីគេគេមីអីស្អីគេសាយកោសាយមានឯងហូននឹកមើលកុំចេះតែចោលខ្ញុំខ្ញុំចាស់ហើយនិយាយអញ្ចឹងមិនសមទេតែមើលហូននឹកមើលមិនអើនៅពួកឯងខ្ញុំឃើញក្មេងនឹងទៅជុំម្នាក់ឯងហ្នឹងខ្ញុំចាំលើកជួយពងរុនលួងលោមវាក្មួយឯងមកចោលខ្ញុំអញ្ចឹងចាំអរគុណឯងមិញមកអត់មានឃើញទេអត់ឃើញទេឯងយកទៅផ្កាខ្លួនឯងមានឃើញអត់អត់ឃើញទេអត់ស្អីអាតពេលលួងកោដោះហ្មងអាតពេលឯងក៏តែតែនាមឯងក៏តែមួយនឹងញញគាត់អត់ទៅទៅប្រាប់ប៉ុនគេតទៀតមកបងណាហ៎មកពីកុំឲ្យអញដឹងថាគេយកទៅស៊ីគ្រឿងអត់ថងខកគេយកទៅលោគ្រឿងអត់មានរឿងលបកយ៉ាត់លបកអីណាមើលដាក់ដាក់មើលដាក់មើលនេះមើលហឹកុំប្រេះប្រាស់ណាកូនណាប្រុសឥឡូវគឺមិនបានទេអីទេពោះហាមកមកបដាយបងណាអត់បានស៊ីអត់ទៅមែនទេមិនស្អីអីទេស្អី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 លោកព្រះលោកព្រះហើយល្បីហើយកូនចៅយកនំចំណីផ្លែឈើមកជូនលោកព្រះជាសគុណបើភ្ជាប់និស័យឯងមិនអាចយកអលឹកមួយផ្លែឈើប្រហែលហ្នឹងយកមកចង់ទិញទឹកចិត្តកូនអញបានទេចង់បានប្រមាណលោកព្រះអញចង់បានមនុស្សដែលមានការងារធ្វើត្រឹមត្រូវមានជាកំឡោះបីដងស្មោះបានអើយតែខ្ញុំមិនកំឡោះលោកកូនអញពុកទៀតតែទូតារះរះពុកយកទៅហើយអាអោយឯងទេអីអរះរះអរគុណណាស់អរគុណណាស់កូនដែលបានជួយម៉ែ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 បងបងបងសួរនេះបងអត់មកនេះរួយគេរួយគេសាយកោសាយដៃកូនខ្ញុំឯងដូចសាយកោសាយដៃបងខ្ញុំហីខ្ញុំមកតែអង្គមិញណាសាយដៃសាយកោកូនខ្ញុំណាត្រង់ហូក្នុងអង្គហ្នឹងហេអត់ដឹងទេ
ណាហេអេអេអត់ទៅក្រានអីមកពីណាខ្ញុំមកសុំលោកព្រះធ្វើពុកធរខ្ញុំនេះនេះកូនខ្ញុំនេះកូនខ្ញុំមកលោកព្រះអើនេះឥឡូវខ្ញុំចង់មកប្រាប់ឯងនឹងថៃឯងថៃឥឡូវនេះឯងកូនយើងមកខ្ញុំមកទិញកោវាក់លោកបាត់ខ្សែដៃស្អីអស់លេងឯងឯងដាក់ខ្សែដៃស្អាឲ្យពួកឯងមកអត់ទៅរៃណាយោកូនធរអឺកូនពុកកូនពុកកូនពុកមកទៀតនេះមានជួយមកផងមិនកូនឯងទៅបាត់ខ្សែកោម៉ែខ្ញុំក៏ឃើញអូននឹងពាក់មាសជ្រែកហ្នឹងណាខ្ញុំមានអារម្មណ៍ចង់ប្រាប់ចែកឯងប៉ុន្តែឯងញ៉ាញ់ញ៉ៃតែពេកយើងចង់ឲ្យកូនល្អមែនប៉ុន្តែយើងត្រូវគិតពីសុខភាពកូនការដែលឲ្យកូនក្មេងប៉ុណ្ណឹងពាក់មាសពាក់ប្រាក់ច្រើនពេកកូនល្អមែនហើយក៏ប៉ុន្តែវាអាចប៉ះពាល់ដល់គ្រួសារដល់កូនយើងនេះនេះកូននេះវាអត់ស្គាល់មុខអាអ្នកយកបើស្អាកូននេះស្គាល់មុខអ្នកយកវាអាចនឹងសម្លាប់កូននឹងចោលទៀតចឹងម៉ែពួកឯងយកហេដល់ទៅយកដល់ទៅហេឯងចាប់ពីណាយកមកកូនខ្ញុំហើយចាក់ឯងមកដល់ហើយរំចំនេះសិនហើយលោកពុកធំអើពុកឯងពុកធំអើពុកធំប្អូនឯងមែនពុកធំឯងទៅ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 សំណាងឯងពុកតាតែចឹងខ្ញុំមិនត្រូវហៅពុកធំឯងអើអគុណប្អូនឯងពុកធំឯងចេះមានពុកធំប្រាប់អើពុកធំយើងតែឯងហើយនេះពុកធំមកហើយសំណាងសំដីប្រុសទៅកូនអត់ចង់បានលងហើយចង់បានថាផ្ដាំបងប្អូនមានកូនចៅតូចតូចសូមកុំឲ្យពាក់មាសពាក់ប្រាក់ច្រើនពេកបើនៅចិត្តផ្ទះខ្ញុំមានរឿងអញ្ចឹងកើតឡើងបាត់កើតជារឿងអញ្ចឹងបាទសូមអរគុណបាទរឿងប្រាក់ឯង